ដាក់ទៅដាក់ចូលអូយងាញ់ខ្លួនអូយអាមិនជាកូនលោកប្រែមិនចឹងអត់ដំណងអូយជួយបងអូយចែមានរឿងអីចិត្តឡើងចែមកបណ្ណាដែរបងបងបណ្ណាដែរអ្នកសរៀបអ្ហ៎អ្នកសរៀបកាន់ទៅអ្នកខ្ញុំក្រោមដល់កូននេះហើយនេះនេះអឺស្អីគេបដាខ្ញុំអឺបដាអីពលលង្ការជិះពលលង្ការស្ទប់កាគេខ្ញុំទីក្រុងបាទតែយើងមកគ្នា9នាក់ប៉ុន្តែមកក្រុមទៀតបានបែកជើងទៅទិញបៀយុទ្ធលេងក្រុមពួកខ្ញុំគឺក្រុមអ្នកណាແມ່ນຕິດປີ້ບໍ່ຮູ້ຕ້ອງແກ້ຕິດ3ສະຫຼັກມີບັນດາລູກເດອຸ້ຍສະຫາມມາອຸ້ຍສະຫາມມາແມ່ຕາວ່າຖ້າຈໍາຄົນຣັງໃດຊູສະເຕັມໃຫ້ຈໍາຕາມຕາມຣັງ1 2,000 ແມ່ຣັງ1ຫມັດ2,000 ບໍ່ກັນບໍ່ອີ່ເດແມ່ເອົາ2,000 ແມ່ຍົ້ມຊູ1ທີ່ມີອາຈອງຍົ້ມ5,000ອຸ້ຍອ້າຍຄົມນີ້ເອງແມ່ນຈ້າແມ່4,000 3,500 3,500ນູເອອີຕົງຕິນຕົງ600 3,000 Anh mở hả? Em mở sổ hả? Thank you. Thank you, Bong. Thank you, Bong.